បេះផ្លែសេមុនធម្មជាតិនៅលើខ្នងភ្នំកលែនយកមកក្លុកហូបម្ដងបងប្អូនអរគ្នាហើយបើនិយាយពីថាផ្លែវិញបងប្អូនអើយចាគឺថាចង់បាក់មេឃតែម្ដងបងប្អូនអរគ្នាចាហើយសកម្មភាពនេះគឺខ្ញុំអត់បានថតទេគឺបងតឡងគាត់ជាអ្នកថតហើយគាត់ក៏អោយខ្ញុំអញ្ចឹងណាបងប្អូនអរគ្នាចាហើយបងប្អូនអាចមើលបានផ្លែសេមុននេះគឺថាផ្លែដល់កបងប្អូនហើយបងរាគឺថាតតងតតៃយោអញ្ចឹងហ្មងបងប្អូនដើម្បីឲ្យបាក់មេឃបងប្អូនអរគ្នាចាខ្ញុំអត់ដឹងថាវានៅផ្លែទៀតឬក៏អត់ទេបងប្អូនអរគ្នាប៉ុន្តែដល់ពេលបងចាណៃក៏ទៅគឺថាឃើញផ្លែច្រើនខ្លាំងមែនទែនតែម្ដងហើយឥឡូវសេមុនអត់សូវជូរបងប្អូនដោយសារតែវាទុំសោះខ្លាំងអញ្ចឹងហើយគឺវាអត់សូវជូរសោះហ្មងបងប្អូនអើយនៅលើខ្នងភ្នំកលែនអីក៏មានដែរបងប្អូនផ្លែឈើធម្មជាតិអត់ខ្វះហូបទេហើយបើសិនជាបានខ្ញុំទៅគឺខ្វះកយកហ្មងបងប្អូនហើយនេះបងចាណៃគឺចាប់ផ្ដើមបេះទៅតងទៅតែបងចាណៃវិញមិនបាច់ទេបងប្អូនអើយឃើញអញ្ចឹងអញ្ចឹងអីគឺថាបេះយកមកផ្ញើពួកខ្ញុំគឺគាត់អត់ដែលផ្លេចទេបងប្អូនគឺកន្លះបេមកផ្ញើបងប្អូនចាឥឡូវនេះយើងចាប់ផ្ដើមទៅតងទៅតែអាមេឃហ្នឹងទៅខ្ញុំមិនដែលឃើញផ្លែណាក៏ផ្លែម្លឹងម្លឹងទេបងប្អូនអើយចានិយាយទៅគឺថាផ្លែយកតែមែនតែនហ្មងណាហើយដល់ខែហ្នឹងហើយវាអត់ទាន់អស់ទៀតចាអូយនិយាយមែនបងប្អូនផ្អែមស្លាប់តែម្ដងវាមិនផ្អែមឯណាគាត់ថាវាអត់សូវជូរខ្ញុំដល់ពេលឃើញផ្លែខ្លាំងពេកទៅគឺថាចង់ខ្លាចដែរបងប្អូនអញ្ចឹងនិយាយថាវាចង់នឹងបាក់មេឃទៀតផ្លែនេះណានិយាយទៅគឺថាផ្លែផ្លែដល់កបងប្អូនអើយចាបើសិនខ្ញុំវិញគឺខ្ញុំចូលចិត្តហូបដែរហ្នឹងបងប្អូនទោះបីជូរមិនក៏នៅតែចូលចិត្តហូបដែរជាមួយនឹងសេមាន់ហ្នឹងហ៎ហើយបងបងខ្លះគឺគាត់ថាឆ្ងាញ់ថាអីចឹងទៅយកទៅក្លុកទឹកប្រហុកទឹកអីចាឥឡូវនេះខ្ញុំថ្ងៃនេះយកមកក្លុកទឹកប្រហុកបងប្អូនដល់គ្នាយើងក៏ចាប់ផ្ដើមបេះវាដាក់ចានមកបងប្អូនអើយយើងក៏បានទៅបេះនៅដើមក៏បានបេះនៅផ្ទះដែរចាយើងបេះផ្លេសវាយកសាច់សាច់វាដាក់ចានមកបងប្អូនចាយើងដាក់ឲ្យរៀងច្រើនមកដោយសារក្លុកទឹកប្រហុកនោះឆ្ងាញ់ណាស់អត់មានជាតិជូរជាតិអីទេនិយាយមែនតែយើងបុកអំបិលត្រូវជាមួយវាតែមកជូរបងប្អូនខ្ញុំជឿថាបងប្អូន100%គឺប្រកាសជាចូលចិត្តហ្មងចាជាមួយនឹងមកជូរបើខ្ញុំវិញបានផ្លែឈើធម្មជាតិក្លុកក៏ចេះទៀតមកនិយាយពីថាអូយបងប្អូនឲ្យឆ្ងាញ់ហើយនៅគ្រូជាតិខ្លាំងមែនទែនតែម្ដងហើយយើងច្បាច់វាម្ដងមួយម្ដងមួយអញ្ចឹងតទៅអស់សេមុនបើយើងនិយាយទៅយើងដាក់សេមុនមកល្មមមកសារសេមុនបើយើងច្រើនដែរហ្នឹងបងប្អូនអញ្ចឹងយើងដាក់វាមកល្មមមកបន្ទាប់មកទៀតយើងក៏ចាប់ផ្ដើមដាក់វាក្នុងចានបងប្អូនអរគ្នាដើម្បីយកទៅក្លុកជាមួយនឹងអំបិលប្រហុកហើយអំបិលនេះគឺជាអំបិលពគាទេបងប្អូនប៉ុន្តែបងចង់ណៃក៏បុកដាក់ប្រហុកទៅតែរសជាតិគឺថាឆ្ងាញ់ណាស់បងប្អូនហើយនិយាយទៅត្រូវនឹងសេមុនហ្នឹងហ្មងពេលហូបប៉ះពគាក្រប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 ទៅជីថាជាតិជាតិយកតែមែនតែនហ្មងបងប្អូននេះយើងក៏ចាប់ផ្ដើមកូរច្បល់កូរច្បល់វាទៅបងប្អូនអរគ្នាមើលថាវារៀងសព្វហើយយើងអាចហូបបានហើយប៉ុន្តែឥឡូវអត់ទាន់សព្វទេបងប្អូនយើងកូរវាឲ្យខ្លាំងជាងហ្នឹងទៅឲ្យឃើញថាអឺ ផ្លែសេមុនបើយើងរៀងសប់ហើយយើង OK បងប្អូនយើងអាចញ៉ាំបានហើយចាយើងចាប់ផ្ដើមចាក់វាដាក់ចូលក្នុងចានមកនិយាយពីថាតំណងខ្លាំងមែនទែនតែម្ដងបងប្អូនមើលហើយគឺដឹងតែហៀទឹកមាត់ហ្មងនិយាយទៅសេមុនកឡុកហិលហោះបងប្អូនដល់គ្នាចាដាក់ឈ្មោះវាអញ្ចឹងទៅមើលតែពណ៌សវលគេក៏ដឹងដែរបងប្អូនហើយអំបិលហ្នឹងវាអត់សូវហិលអីហ្មងទេបងប្អូនឃើញក្រហមក្រហមអញ្ចឹងក្រហមបកាទេចាបកាក្រៀមដែលយើងដាក់ ស៊ីមិនក្លុកទឹកប្រហុក អញបាយឆាគេដល់តែដាក់មែនអត់ត្រង់ខ្ញុំ ហ្នឹងអត់ជូរបង មកចាក់គាត់ អត់ជូរទេឆ្ងាញ់ឡើង ឆ្ងាញ់ណាស់លេបទៅក្រោមឆ្ងាញ់ តែជូរជើងមកដែរស៊ីច្រើនដែរ ពេលដែលចូលចិត្តញ៉ាំម្ទេសញ៉ាំប្រហុកអញ្ចឹងណាបងប្អូន100%គឺមុខតែងតឡើងមុនឡើងរលឡើងហ្មងអញ្ចឹងផ្លេចអត់បានទេជាមួយនឹងសលេជុំអេសាសម្រាប់បងបងដែលគាត់មានបញ្ហាមុខមុនមិនថាបងប្អូនមានមុនកប់មុនខ្ទុះមុនធំមុនត្បុកអីទេបងប្អូនអាចយកសលេអេសានឹងទៅប្រើប្រាស់បានហើយបងប្អូនដែលគាត់មានបញ្ហាមុខជាំស្នាមអាចរៃសរសៃក្រហមទទួលលំនៅលើស្បែកមុខក៏អាចយកសលេអេសានឹងទៅប្រើប្រាស់បានដែរបងប្អូនសលេអេសាពេលដែលជូតទៅគឺថាជួយផ្ដល់សំណើមដល់មុខរបស់យើងបានល្អខ្លាំងមែនទែនផ្ទុកទៅដោយ collagen ដែលជួយបន្តឹងស្បែកមុខរបស់យើងធ្វើឲ្យមុខរបស់យើងតឹងភ្លឺរលោងជួយបន្រំញើសជំរុះកោសិកាចាស់ៗបណ្ដុះកោសិកាថ្មីថ្មីហើយសម្រាប់ស្តង់ដាវិញណាបងប្អូនគឺថាមកពីប្រទេសជប៉ុន100%ហ្មងបងប្អូនអាចទុកចិត្តបាន។